បាទមានបងប្អូនមួយចំនួនគាត់បាន chat សួរខ្ញុំថាអឺដួងហ្នឹងធ្វើម្ហូបអីឆ្ងាញ់បាទតាមពិតគឺដួងនេះគឺយើងអាចធ្វើម្ហូបបានច្រើនមុខទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបាទចេះអីធ្វើនឹងទៅបាទគឺវាមានរសជាតិឈ្ងុយឆ្ងាញ់បាទគឺយើងអាចយកទៅគឺយើងអាចយកវាមកបំពងវាជាមួយនឹងស្លឹកក្រូចសើចជាមួយនឹងម្ទេសអីហ្នឹងបាទហើយបន្តមកទៀតគឺយើងបើយើងមានម្រេចខ្ចីយើងអាចយកមកឆាម្រេចខ្ចីបាទមួយក៏បងប្អូនខ្លះគាត់ចូលចិត្តហូបឆៅបាទគាត់ដាក់ក្រូចឆ្មាដាក់អីចឹងហើយគាត់យកមកហូបជាមួយទឹកត្រីជាមួយជាមួយអំបិលម្ទេសចឹងបាទតាមចំណង់ចំណូលចិត្តរបស់យើងបាទអញ្ចឹងយើងអាចយកទៅធ្វើបានជាមុខម្ហូបច្រើនតាមចំណង់ចំណូលចិត្តរបស់បងប្អូនហើយតែបងបងប្អូនចង់ធ្វើអីចេះធ្វើម្ហូបបែបម៉េចគឺយើងអាចយកទៅធ្វើបានណាបាទបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់សាកភ្លក់រសជាតិដួងដួងដូងដួងត្នោតខ្មែរហ្នឹងបាទអាចតាក់ទងតាមលេខទូរស័ព្ទឬមួយក៏តាម chat បានហើយសេវាផ្ញើគឺទូទាំង25ខេត្តក្រុងបាទហើយសម្រាប់បងប្អូននៅក្នុងខេត្តស្វាយរៀងហើយនិងទីរួមខេត្តស្វាយរៀងមានតម្លៃបញ្ចុះតម្លៃពិសេសជូនបាទនិង free ដឹកជញ្ជូនផងដែរបាទសូមអរគុណ។